ចាមុននឹងពេលនគរសង្ក្រាន្តនឹងចាប់ផ្ដើមខ្ញុំបានកំងទិញសរងចំនួន6សរងចាតម្លៃគឺ1 4000ហើយបន្ទាប់មកខ្ញុំក៏យកមកច្នៃពាក់សម្រាប់ការដើរលេងហើយនេះគឺខ្ញុំយកសរង2យកមកកាត់ចេញជាម៉ូតមួយចាខ្ញុំជិះម៉ូតូចូលមកតាមផ្សារកដាលតម្រង់ទៅភូមិវប្បធម៌តែចូលអត់ចោះឲ្យបងប្អូនអើយគេលេងបាញ់ទឹកចាជិះឆ្វែរហជ្រក់ចេញថាជិះអត់ចង់ត្រូវគេប៉ាតម្សៅបាញ់ទឹកព្រោះយើងស្លៀកពាក់អញ្ចឹងតែជិះអត់រួចចាប៉ុន្តែអត់ខឹងអត់អីទេយើងលេងទៅចាមួយឆ្នាំមានម្ដងទេសបាយហើយក៏ចូលមក Walk Street ចូលទៅភូមិវប្បធម៌ចូលអត់ចង់ចាអញ្ចឹងក៏ដើរចូលមក Walk Street សិនគិតថាឲ្យគេលេងឲ្យអស់ចិត្តអស់ចង់ទៅប្រហែលជាស្បើយចាំយើងដើរទៅចាអញ្ចឹងចូលមក Walk Street គឺឃើញគេលក់ថ្ងៃហ្នឹងថ្ងៃអង្គារតាមពិតគេអត់ត្រូវមានលក់អីគេលក់តែសៅរ៍អាទិត្យទេប៉ុន្តែដោយសារសង្ក្រាន្តយើងធ្វើ9ថ្ងៃអញ្ចឹងគេបើកទៅរហូត ចាដើរដើរទៅក៏បានមកកន្លែងគេលក់កម្មាចាផ្ទះស្រឡាញ់ចាតារាបង្ហាញម៉ូដដ៏ស្រស់ស្អាតចាគាត់លក់ចាសីតាអញ្ចឹងក៏ចូលទៅគាំទ្រគិតថាឈុតកម្មាហ្នឹងគឺយើងនឹងយកមកដើម្បីនឹងស្លៀកដើរលេងនៅថ្ងៃស្អែកបន្តទៀតចាអញ្ចឹងគឺពិតជាអស្ចារ្យមែនតើខ្ញុំកំពុងតែចង់បានឈុតកម្មាស្រាប់តែមកឃើញផ្ទះស្រឡាញ់ចាហើយឈុតហ្នឹងស្អាតហើយចាំមើលស្អែកខ្ញុំស្លៀកឲ្យមើលណាចាប៉ុន្តែថ្ងៃនេះគឺថាសំលាក់សិនហើយបន្ទាប់ពីបានមកឈុតហើយចាមាននេះនៅខាងក្នុងឈុតកម្មាស្អាតខ្លាំងអាស្រួលចាអញ្ចឹងគាំទ្រផលិតផលស្នាដៃកូនខ្មែរជាការដែលគាត់ច្នៃម៉ូដចេញពីកម្មាអញ្ចឹងយើងគាំទ្រហើយអត់ថ្លៃទេហើយម៉ូដគឺស្អាតចំពោះអាប៉ូឡូគាត់ដើរជាមួយខ្ញុំគឺខ្ញុំយកកណាត់ហូលសរងផុនខ្ញុំហ្នឹងយកមកចងកកគាត់ទៅស្អាតហើយបន្ទាប់មកក៏ដើរដើរជួបជួបអ្នកស្គាល់ច្រើនណាស់ថ្ងៃនេះចាហើយជួបអ្នកគ្រូគុន្ធាអញ្ចឹងក៏មក hello ជាមួយនឹងគ្នាគាត់មកជាមួយនឹងក្រុមគ្រួសារគាត់គាត់មានកូនអញ្ចឹងអត់ហ៊ានរំខានពេលគាត់យូរទេព្រោះអីក្មេងៗត្រូវការដើរលេងអញ្ចឹងបានធ្វើតាមមកថតហើយ say hello បន្តិចបន្តួច Happy New Year សួស្តីឆ្នាំថ្មីហើយក៏បែកផ្លូវគ្នាចេញទៅបន្តទៀតចាបន្ទាប់មកខ្ញុំក៏ដើរទៅភូមិវប្បធម៌ខ្ញុំឆ្លងកាត់ផ្សាររាត្រីខ្ញុំគិតថាដើរទៅតាមផ្លូវហ្នឹងគឺយើងកាត់កន្លែងគេឆ្លងទឹកហើយក៏ចាឆ្លងទឹកគេបាញ់ទឹកហើយក៏មកមើលល្ខោនហើយនឹងការសម្ដែងអូយស្អាតខ្លាំងមែនតែនល្អខ្ញុំទៅសើអ្នករៀបចំចាត់ចែងគាត់ធ្វើបានល្អគាត់គិតបានល្អិតល្អន់តាក់ទងជាមួយនឹងការដាក់បង្ហាញពីវប្បធម៌ប្រពៃណីនិងផលិតផលខ្មែរស្នាដៃកូនខ្មែរមានមកពីគ្រប់ខេត្តនេះអ្នកខេត្តបាត់ដំបងគាត់យកមកលក់ចាវិញធ្វើជាកាបូបធ្វើជាសម្ភារៈប្រើប្រាស់ពីស្លឹកចេកហើយនឹងកប្លោកស្អាតណាចាហើយនឹងនេះកន្លែងសឹងមានសឹងមានហូហើយជារបស់ខ្មែរពិតពិតចាអញ្ចឹងដើរមើលគឺសបាយភ្នែកហើយគេដាក់បង្ហាញច្រើនមានផ្ទះគេផ្ទះបុរាណខ្មែរហ្នឹងយើងអាចឡើងទៅបានថតរូបថតអីចឹងទៅហើយក៏មានជាស្តង់សម្រាប់ជួលសម្លៀកបំពាក់បុរាណមានអ្នកគាត់ស្លៀកពាក់ចាយើងជួលទៅយើងចង់ស្លៀកពាក់បុរាណខ្មែរមានស្បៃមានឈុតចាសម្បូរបែបមានតាំងពីសម័យលង្វែកឧដុង្គអង្គរចាគឺច្រើនសម្រាប់ឲ្យយើងជួលសម្រាប់ឲ្យយើងស្លៀកពាក់ដើរលេងថតរូបជាមួយនឹងសម្លៀកបំពាក់បុរាណខ្មែរគិតទៅខ្ញុំគិតថាឆ្នាំហ្នឹងភ្នំពេញហឺហាហឹកហាក់សម្បើមសប្បាយចិត្តដោយសារតែរាល់ឆ្នាំខ្ញុំនៅក្នុងភ្នំពេញស្ងប់ស្ងាត់ណាអត់មានស្រុកមានទេសទៅតែឥឡូវហ្នឹងគេធ្វើនគរសង្ក្រានរៀបចំបានល្អខ្ញុំសុំតសើសង្ឃឹមថានឹងមានជារៀងរាល់ឆ្នាំចាហើយគ្រប់ខេត្តតែម្ដងចា។